វណ្ណថាដែរតើការលើកឡើងរបស់ទីសវណ្ណថាហ្នឹងដោយសារលុយដុល្លារបោកកណ្ដាលក្បាលឬក៏បោកខ្វាក់ភ្នែកអស់ហើយបើនិយាយទៅខ្ញុំអត់ដឹងថាលុយដុល្លារបោកក្បាលឬក៏ស្អីបោកគាត់គាត់ទេប៉ុន្តែបើតាមទស្សនៈដែលគាត់និយាយចេញមកគឺវាឃ្លាវហ្មងហើយជាស៊ីមីចេងច្រើនពេកជាមួយស្រីចម្រើនក៏ដឹងខ្ញុំអត់ដឹងទេណាហើយវីដេអូដែលគាត់និយាយហ្នឹងខ្ញុំមិនឆ្កងមួយណាគាត់តែមកចេញថ្ងៃមុនគាត់ថាចេះខ្ញុំឆ្ងល់ថាតំណាងរាជគណៈបកសង្គ្រោះជាតិហេតុអីក៏នាំគ្នាទៅហែញ៉ាប់ទៅហែអីទៅដាក់ឲ្យព្រះមហាសត្វហេតុអីតឡាការសុខផ្នែកមានហេតុអីមិនឲ្យតឡាការដោះស្រីហីខ្ញុំចង់និយាយថាចេះហើយរាល់ដងថាតឡាការសុខផ្នែកដឹងឯតែតឡាការស្ថិតនៅលើមាត់អ្នកធំព្រមអំណាចគេតឡាការសុខផ្នែកគេច្អល់ឯនេះឈ្នះឈ្នះអ្នកនោះជាប់គុកនោះជាប់គុកហើយតឡាការមានអីងាយអីខ្ញុំថាអំណាចសុខផ្នែកមាន3ត្រូវទេគូចាអំណាចរដ្ឋាភិបាលណានីតិបញ្ញត្តិនីតិប្រតិបត្តិតឡាការណាតឡាការដែលឡាយតឯងណាប៉ុន្តែរងថ្ងៃតឡាការណាគឺក្រុមគេគេចាប់ក្បាលតឡាការមិនដែរមិនដែរចែកតែគេឯងចឹងកុំឲ្យថាខ្ញុំសូមឆ្លើយទៅសវណ្ណថាមិញគេថាធ្វើអីតឡាការមានមិនមិនឲ្យតឡាការដោះស្រាយតាមមុនណាសវណ្ណថានៅមុខតឡាការសវណ្ណថាតែតឡាការអយុធធរតឡាការពុកអលួយតឡាការលុយដុល្លារហេតុអីក៏វាមកឆ្លើយថាមិនក៏មិនទៅតឡាការវាដឹងខ្លួនវាថាតឡាការពុកអលួយមិនគឺវាឲ្យយើងទៅអញ្ចឹងជុំបានន័យថាវានឹងត្រូវគេបង្វល់ក្បាលវានឹងត្រូវគេយកលុយចាស់ក្រាមុខវាខ្ញុំនិយាយទៀតទេឥឡូវបងសួរចិត្តបន្តិចវិញនោណាក៏ដឹងថាកញ្ញាធីសវណ្ណថាអ្នកឡាយច្រើនជាងគេមកលៀន600000នេះឡាយច្រើនជាងគេហើយការវិជាប្រយោជន៍ភាពរបស់កញ្ញាធីសវណ្ណថាដោយសារជ្រោកក្រោមមលុបរបស់គណៈបកសង្គ្រោះជាតិបាទដល់ស្រ័យថាអយុធធនណាតឡាការស៊ីឡាយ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 នោណាកន្លែងនោះឯងដែលធ្វើឲ្យប្រជាជននឹងស្រឡាញ់សាក្មេងស្រីហើយចុះបើសិនជាបងអូនល្បីធីសវណ្ណថាទៅចាប់តែឡូវជេរដែរចាប់គេឲ្យលុយដុល្លារដែរលេខថាឡាន1570 1470ឧទាហរណ៍តែមានឡានជីតិចអីអាចផ្លាស់ប្ដូរគំនិតដូចទីសវណ្ណខាគេថាពុះក្បាលពីរអញ្ចឹងឬក៏អាចដូចហ្នឹងមើលបងខ្ញុំនិយាយណារងថ្ងៃខ្ញុំជិះអាកុកច្រងហ្នឹងណាប៉ុន្តែខ្ញុំទៅណាបងប្អូនគាត់ស្រឡាញ់គាត់ឃើញគាត់ហៅគាត់ស្រឡាញ់ទាំងអស់គ្នាប៉ុន្តែបើសិនជាខ្ញុំជិះបានតែខ្ញុំចូលមកវិញត្រូវគេជេរក្បាលត្រូវគេជេរគេចាក់នាយគេតោះបែរជិះពីគប់ក្បាលខ្ញុំអត់ចង់បានរឿងអស់ហ្នឹងទេហើយខ្ញុំយកមកតែអីសួរថាយកមកដើម្បីមកខ្វាញ់ខ្មែរយើងខ្ញុំតស៊ូតាំងពីណាមិនតស៊ូដើម្បីឲ្យខ្មែរយើងរួចខ្លួនដើម្បីឲ្យខ្មែរយើងចាញ់ពីយួនដើម្បីឲ្យខ្មែរយើងមានសិទ្ធិសេរីភាពបើយកអាលុយប៉ុណ្ណឹងឲ្យគេប្រើយើងគេយកលុយទាំងអស់ហ្នឹងគេមកប្រើយើងគេប្រើយើងទៅមកផ្លែគេប្រើឲ្យគេខាក់ក្បាលយើងចោលចឹងយើងយកអាហ្នឹងមកតែអីបានមើលឃើញតាមការសង្កេតឃើញរបស់បងអូននឹងមានជាយុគវិញ្ញារីស្អាតស្អាតមករូបខ្ញុំនិយាយស្អាតស្អាតទេចង់សួរថាតើឃើញកញ្ញាជីវណ្ណថាឈ្មោះគាត់ឥឡូវល្បីដូចមុនទេតាមបណ្ដាញសង្គម Facebook នឹងមនុស្សមកចឋានទូទៅទាំងក្នុងនិងក្រៅប្រទេសនិយាយទៅខ្ញុំនិយាយតាមការពិតគឺល្បីខ្លាំងជាងមុនទៀតប៉ុន្តែល្បីកាលពីមុនគឺល្បីគេគ្រប់គ្រងពេញចិត្តតែល្បីឥឡូវគឺល្បីគេជេរល្បីគេជេរខ្លាំងល្បីថាទៅណាក៏ដោយគឺត្រូវរួមមុខបើមិនចង់ពុំទៀងដាមុខឯងហើយខ្ញុំនិយាយការមុនខ្ញុំស្គាល់ខ្ញុំចូលចិត្តខ្ញុំលើកតម្កើងប្រកបដូចគ្នាប៉ុន្តែឥឡូវខ្ញុំនិយាយឈ្មោះគាត់ខ្ញុំឆ្អែតបាយបន្តីបងចង់សួរមួយថាបរោះយើងពេលដែលខូចខូចខលទី1នារីដែលយើងគ្រៀបការប្រពន្ធហើយពេលដែលប្រពន្ធយើងចិត្តមានកចិត្តឆ្លងតលេគឺថាយើងមិនអាចទៅសេពសន្តិវៈឬក៏ចុះទំនេញជាមួយប្តីប្រពន្ធយើងបានទេហើយទី1ហ្នឹងបានច្រឡំបរោះហ្នឹងបរោះនឹងខូចបានគេបង្កើតឲ្យមាននារីនៅខាងក្រៅបំរើសេកម្មផ្លូវភេទមានអរិយារាអរមីគ្នាមានខ្នាតគ្នាណាហើយនៅពេលណាដែលនារីមកក៏មានផ្ទៃពោះសម្រាប់កូន9ខែ10ថ្ងៃមកសរសៃខ្ចីអញ្ចឹងបរោះមិនអាច
ស្រឡាញ់ប្រពន្ធគាត់មិនគាត់តែគាត់មិនអាចចុះទៅលេងបានទេគាត់តែមួយឆ្នាំទៅ6ខែអាចច្រឡោះហ្នឹងហើយគាត់ហូបឆ្ងាញ់គាត់ទៅរោនារីខាងក្រៅអីចឹងចង់សួរថាបតីតាបតីបានត្រៀមនេះបើសិនជាប្តីបតីខូចនឹងច្រឡោះពេលបតីមានផ្ទៃពោះឬក៏ពេលបតីមានខ្សែខ្ចីចាំដល់ហើយចាំដល់ពេលហ្នឹងខ្ញុំគិតទៀតព្រោះឥឡូវខ្ញុំអត់តន់ដល់ដៃគិតរឿងហ្នឹងណាមួយអារឿងហ្នឹងគឺបើសិនជាអាចពូអាចទៅសួរសម្បានថាមួយស្រីចម្រើនព្រោះគាត់ខាងហ្នឹងគឺគាត់ជំនាញគាត់ជំនាញខាងហ្នឹងណាខាងហ្នឹងគឺហ្នឹងសួរតែគាត់វិញព្រោះខ្ញុំអត់ដឹងខ្ញុំនិចពេកខ្ញុំអត់តន់គិតរឿងហ្នឹងទេតែ